ាលពីថ្ងៃប្រហោះកន្លងទៅនេះក្រុមហ៊ុន Apple បានបង្ហើបថាផលិតផលរបស់ខ្លួនជាច្រើនរួមមានកុំព្យូទ័រ Mac ទូរស័ព្ទ iPhone iPad និងទូរទស្សន៍ឆ្លាតវៃបានរងផលប៉ះពាល់ដោយសារតែកំហុសថ្មី2ដែលត្រូវបានគេទទួលស្គាល់ថា Meltdown និង Spectre យ៉ាងណាមិញនាឡិកាឆ្លាតវៃរបស់ក្រុមហ៊ុន Apple មិនបានជួបប្រទះបញ្ហាដែលបង្កឡើងដោយបន្ទះឈីបនេះឡើយក្រុមហ៊ុន Apple បាននិយាយថាទោះបីជាមកដល់ពេលនេះនៅមិនទាន់មានផលប៉ះពាល់ដល់អតិថិជនក៏ដោយក៏កំហុសឆ្គងនៃបន្ទះឈីបនេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ពួក hacker ក្នុងការទាញផលប្រយោជន៍ពីឧបករណ៍ដែលប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ Mac និង iOS ដោយសារតែហេតុផលខាងលើនេះហើយទើបបានជាក្រុមហ៊ុន Apple បានណែនាំឲ្យអតិថិជនរបស់ខ្លួនធ្វើការទាញយកពីកន្លែងដែលអាចទុកចិត្តបានតែប៉ុណ្ណោះដូចជា App Store ជាដើមដើម្បីជៀសវាងពីកម្មវិធីដែលមានមេរោគក្រុមហ៊ុនយក្សមួយនេះក៏បានប្រាប់ដែរថាការអាប់ដេតប្រព័ន្ធប្រតិបត្តិការចំនួនចុងក្រោយរបស់ខ្លួននឹងអាចដោះស្រាយបញ្ហាដ៏គ្រោះថ្នាក់មួយនេះបានផងដែរកម្មវិធីនេះឧបត្ថម្ភដោយ